បាទអញ្ចឹងនេះគឺជាមេរៀនថ្មីដែលយើងនឹងសិក្សាថ្ងៃនេះឥឡូវអានជាមួយលោកគ្រូទាំងអស់គ្នាកំណត់វិជាទំព័រ6 math page set មេរៀនទី2ចំនួនទស្សភាពតនិងសន្ទੂ decimal ខ្តងនិងតម្លៃលេខតាមខ្តង digit and digit value បាទអញ្ចឹងបន្តពីយើងសិក្សាអំពី ចន្លងជើងមេរៀនរួចលោកគ្រូចាងបច្ចាក់បន្តិចតទៅជាមួយចំណុចដែលយើងសិក្សាថ្ងៃនេះគឺគេសិក្សាអំពីខ្តងនិងតម្លៃលេខតាងតាមខ្តងគឺគេចង់បានន័យថាឲ្យយើងដឹងថាលេខនឹងស្ថិតនៅខ្តងអ្វីហើយមានតម្លៃលេខស្មើនឹងប៉ុន្មានឥឡូវតម្លៃកូនកាន់តច្បាស់តោះឥឡូវយើងសិក្សាឧទាហរណ៍ជាមួយលោកគ្រូទាំងអស់គ្នាបាទអញ្ចឹងនេះគឺជាឧទាហរណ៍របស់យើងដែលយើងនឹងសិក្សានៅក្នុងថ្ងៃនេះតោះឥឡូវចូលរួមសិក្សាឧទាហរណ៍ជាមួយលោកគ្រូទាំងអស់គ្នាបាទអញ្ចឹងគេសួរថាតើ តួលេខនីមួយៗនៃចំនួន36.458មានតម្លាយដោយម្ដេចអញ្ចឹងកន្លែងហ្នឹងក៏ចង់សួរតួលេខនីមួយៗនេះលេខ8លេខ5លេខ4ហ្នឹងវាមានតម្លាយដូចដោយម្ដេចអញ្ចឹងដើម្បីឲ្យកូនងាយស្រួលលោកគ្រូបានរៀបចំជាតារាង1ដើម្បីឲ្យកូនងាយស្រួលក្នុងការក្នុងការមើលអញ្ចឹងតារាងរបស់លោកគ្រូគឺខាងលើផ្នែកខាងលើបែងចែកចេញជា3ចំណុចប៉ុន្តែ3ចំណុចហ្នឹងផ្នែកដែលសំខាន់គឺ ផ្នែកខាងមុខចុចនិងខាងក្រោយចុចណាស់สมទៅខាងក្រោយចំណុចនិងខាងមុខចំណុចអញ្ចឹងផ្នែកខាងមុខចំណុចគេហៅផ្នែកអីក៏អូនបាទគេហៅថាផ្នែកផ្នែកគត់ចំណែកឯខាងក្រោយគេហៅថាផ្នែកទូសទូសភាពអញ្ចឹងកូនមើលផ្នែកគត់និងផ្នែកទូសភាពណាស់ផ្នែកគត់លោកគ្រូបានបែងចែកជា3ទៀតគឺមានរាយ10រយប៉ុន្មានម៉ឺនបន្តទៀតប៉ុន្តែថ្ងៃនេះលោកគ្រូសិក្សា3 3ណឹងណាស់តែផ្នែកទូសភាពមានភិក10ភិករយនិងភិកភិកប៉ុន្មានវាអាចមានភិកម៉ឺនភិកសែនទៅ តាមតាមដល់ទៀតណាប៉ុន្តែថ្ងៃនេះលោកគ្រូនឹងសព្វសាតែតែប៉ណ្ណណាស់អញ្ចឹងដើម្បីឲ្យកូនងាយយល់ខ្លាំងជាងនេះទៀតលោកគ្រូបានធ្វើជាស្រមៃជាឲ្យសອນនៅທາງនៅខាងក្រោមឥឡូវយើងមើលទាំងអស់គ្នាណាអញ្ចឹងលេខ3កូនមើលមើលលេខ3នៅក្នុងនៅក្នុងដប់បាទលេខ3របស់យើងគឺនៅក្នុងខ្ទង់ដប់អញ្ចឹងខ្ទង់ដប់ស្ថិតនៅផ្នែកនៅផ្នែកគត់ណាអញ្ចឹងខ្ទង់ដប់មានតម្លៃ3កូននឹងកូននឹង10អញ្ចឹង3កូននឹង10គឺស្មើនឹង30 30អញ្ចឹងលេខ3នៅផ្នែក គាត់របស់យើងនៅខ្ទង់10គឺវាមានតម្លាយស្មើ3 30ឥឡូវយើងមើលលេខ6វិញម្ដងលេខ6នៅខ្ទង់អីកូនបាននៅខ្ទង់នៅខ្ទង់រាយបាទលេខ6នៅខ្ទង់នៅខ្ទង់រាយមានតម្លាយ6គុណនឹងគុណនឹង1អញ្ចឹង6គុណនឹង1ស្មើនឹង5 6 អញ្ចឹងលេខ6នៅក្នុងរៀងរបស់យើងគឺវាមានតម្លាយស្មើនឹង5 6ឥឡូវយើងមើលនៅខាងផ្នែកទូសភាកវិញម្ដងអញ្ចឹងផ្នែកទូសភាកយើងមើលលេខ4ណាលេខ4នៅក្នុងខ្ទង់ភាក10បាទលេខ4នៅក្នុងខ្ទង់ភាក10មានតម្លាយ4គុណនឹង1នៅលើនៅលើ10កូនឆ្ងល់អីថាហេតុអីបានជាលេខ4នេះมันគុណនឹងចំនួនគុណដូចគេហេតុអីបានជាគុណនឹងប្រភាកដោយសារតែវាស្ថិតនៅ ផ្នែកទស្សភាពហើយវាភាគអីកូនភាគ10អញ្ចឹងហើយបានយើងគុណនឹង1នៅលើនៅលើ10អញ្ចឹង4គុណនឹង1នៅលើ10ស្មើនឹង0.4អញ្ចឹងលេខ4របស់យើងនៅក្នុងភាគ10គឺវាមានតម្លៃ0.0.4តោះឥឡូវមើលលេខ5បន្តទៀតលេខ5នៅក្នុងភាគរយមានតម្លៃ5គុណនឹង1នៅលើ100ហេតុអីកូនអ្នកនេះឆ្ងល់ហេតុអីបានជាយើងគុណនឹង 5នៅលើ1នៅលើ1 100ដោយសារឯងយើងមើលលេខ5យើងនៅក្នុងផ្នែកទស្សភាពភាគ100អញ្ចឹងហើយបានយើងគុណនឹង1នៅលើ1 100អញ្ចឹង5គុណនឹង1នៅលើ100ស្មើនឹង0.005បាទបាទតោះឥឡូវយើងមើលលេខ8វិញម្ដងណាអញ្ចឹងយើងមើលលេខ8នៅក្នុងអីនៅក្នុងភាគភាគពាន់បាទអញ្ចឹងលេខ8នៅក្នុងភាគពាន់មានតម្លាយ8គុណនឹង1ភាគ 1 1000អញ្ចឹង1សំតោ8គុណនឹង1ភី1000ស្មើនឹង0.0058ណាឥឡូវលោកគ្រូបានបញ្ចប់ជាមួយនឹងការបកស្រាយឲកូនតតោងជាមួយនឹងតម្លៃលេខនៅតាមក្នុងនេះមួយនេះមួយអញ្ចឹងលោកគ្រូក៏មាននៅការសរសេរបែបតម្រងមួយទៀតគេហៅថាសរសេរបែបតម្រងពងពងរាយឥឡូវកូនមើលមោះថាតើចំនួនហ្នឹងយើងសរសេរជាតម្រងពងរាយបានដូចដោយមិនដាច់តោះឥឡូវយើងមើលបាទសរសេរ ស.សជាតម្រងពងពងរីអញ្ចឹងស.សជាតម្រងពងរី36.458គឺបាន30បូកឲ្យ6បូកឲ្យ0.4បូកនឹង0.05 បូកនឹង0.0058បាទចឹងនេះគឺជាការសរសេរជាតម្រងពងពងរាយបាទឥឡូវបន្តពីកូនកូននរអស់គ្នាបានសិក្សាជាមួយនឹងឧទាហរណ៍ចប់លោកគ្រូក៏មានពាកកិលិះមួយចំនួនដើម្បីកូនសិក្សានៅក្នុងពេលបន្តិចនេះដើម្បីនៅពេលដែលកូនធ្វើលំហាត់កូនជួពាកនឹងកូននឹងងាយស្រួលនៅក្នុងការដោះស្រាយលំហាត់បាទឥឡូវទៅសិក្សាពាកកិលិះជាមួយលោកគ្រូទាំងអស់គ្នា បាទអញ្ចឹងនេះគឺជាពាក្យពាក្យកលលឹះរបស់យើងតោះឥឡូវចូលរួមអានពាក្យកលលឹះជាមួយលោកគ្រូទាំងអស់គ្នាសិក្សាពាក្យកលលឹះចន្លោះផ្នែកពាក្យជានាមទីឆ្លងទីជាកណ្ដាលនៃបែបទាំងពីរឧទាហរណ៍ចូលបំពេញចន្លោះខាងខាងក្រៅចំណុចផ្នែកពាក្យជានាមស្នាមដែរដែរចុចឧទាហរណ៍ចំនួនទូសភាកត្រូវមានចំណុច ចំណុច1បាទអញ្ចឹងចំនួនសុសភាកត្រូវតែមានចំណុចមួយចំណុចហ្នឹងគឺការចាច់បើសិនជាយើងអត់ចំនួនអត់មានចាច់ទេមិនមែនជាចំនួនទូសុសភាកទេតោះกฎធ្នាក់ពាក្យជាគុណនាមដែលត្រឹមមិនលើសមិនខ្វះឧទាហរណ៍លេខ2ជាចំនួនចំនួនกฎបាទអញ្ចឹងលេខ2គឺជាចំនួនចំនួនกฎភាកធ្នាក់ពាក្យជានាមមានន័យថាចំចំណែកឧទាហរណ៍ថ្ងៃនេះយើងសិក្សា ២ចំនួនតួទស្សភិកបំពេញធ្នាក់ពាក្យជាកិរិយាស័ព្ទមានន័យថាធ្វើឲ្យឲ្យពេញឧទាហរណ៍ចូលបំពេញលេខតាមតាមផ្ទំងបាទអញ្ចឹងពាក្យកិលិះរបស់យើងត្រូវបានបាញ់បញ្ចប់បន្ទាប់ពីយើងបញ្ចប់ពាក្យកិលិះលោកគ្រូក៏បានៀបចំនៅលំហាត់អនុវត្តសម្រាប់កូនកូនរបស់អ្នកនាងធ្វើតោះឥឡូវយើងតើអនុវត្តលំហាត់ជាមួយលោកគ្រូទាំងអស់គ្នាអញ្ចឹងនេះគឺជាលំហាត់អនុវត្តតោះឥឡូវចូលរួមអនុវត្តលំហាត់ជាមួយលោកគ្រូទាំងអស់គ្នាបាទ លំហាត់អនុវត្ត1ចូលបំពេញចន្លោះខាងខាងក្រោមអញ្ចឹងចំនួននៅគេឲ្យគឺប្រហែលកូនមើលមើលបាទ183.64045ឥឡូវយើងមើលលេខដែលគេឲ្យយើងបំពេញណាសំដោះណាតោះឥឡូវយើងមើលលេខ1 នៅខ្តងរយមានតម្លាយមានតម្លាយស្មើប៉ុន្មានកូនដឹងអត់អញ្ចឹងលេខ1នៅខ្តងរយអញ្ចឹងវាប្រកាសជា1កូន1 100ណាបាទអញ្ចឹង1កូន100ស្មើប៉ុន្មានកូនបាទ1កូន100ស្មើនឹងស្មើនឹង1 100បាទអញ្ចឹងលេខ1នៅខ្តងរយរបស់យើងគឺវាមានតម្លាយស្មើនឹង1 100បាទឥឡូវមើលលេខ6ណាលេខ6នៅខ្តងអីកូនមើលមើល នៅផ្នែកទូសភិកត្រូវអត់កូនអញ្ចឹងលេខ6នៅក្នុងអីគេបាទនៅក្នុងភៀកភៀក10អញ្ចឹងកូនមើលមើលថានៅក្នុងភៀក10ត្រូវអត់បាទគឺលេខ6នៅក្នុងភៀកភៀក10អញ្ចឹងលេខ6នៅក្នុងភៀក10កូនគិតមើលមានតម្លៃស្មើម៉ានបាទមានតម្លៃស្មើនឹង6គុណម៉ានកូនបាទគឺមានតម្លៃស្មើនឹង6គុណនឹង1នៅលើនៅលើ10បាទអញ្ចឹងយើងមើលមើលថា6គុណនឹង1នៅលើ10ស្មើម៉ានកូនបាទ គឺស្មើនឹង0.56បាទអញ្ចឹងលេខ6របស់យើងនៅក្នុងភី10មានតម្លៃស្មើ0.56បាទលេខ4ណាតោះលេខ4នៅក្នុងនៅក្នុងអីគេកូនមើលមើលបាទលេខ4នៅក្នុងភីភីរយបាទណាលេខ4នៅក្នុងភីភីរយអញ្ចឹងលេខ4នៅក្នុងភីរយកូនគិតមើលថាមានតម្លៃស្មើប៉ុន្មានបាទមានតម្លៃស្មើប៉ុន្មានបាទគឺមានតម្លៃស្មើនឹង 4 * 1នៅលើ1 100អញ្ចឹងកូនមើលមើល4 * 1នៅលើ100ស្មើនឹងប៉ុន្មានកូនបាទគឺ0.004ណា0.004តោះឥឡូវមើលលំហាត់ទី2យើងវិញម្ដងសរសេរចំនួន2.135ជាទម្រង់ពងពងរាយណាអញ្ចឹងគេឲ្យយើងសរសេរចំនួនហ្នឹង ជ <mee> ាតម្រងពងរីអញ្ចឹងកូនបានសັບសាហើយនៅក្នុងនៅក្នុងឧទាហរណ៍តោះឥឡូវយើងមកធ្វើជាមួយក្នុងផានអនុវត្តអញ្ចឹងសរសេរជាតម្រងពងរីគឺបានយ៉ាងម៉េចតោះសរសេរជាតម្រងពងរី2.135អញ្ចឹង2នៅក្នុងអីគេ2នៅក្នុងរីអញ្ចឹង2នៅក្នុងរីប្រកាសជានមានតម្លៃគេកូនបាទគឺមានតម្លៃតម្លៃ2ណាតម្លៃ2ដោយសារតែ1 ឯសមតោ2គុណនឹង1ណាពោះ2នៅក្នុងនៅក្នុងរីអញ្ចឹង2គុណនឹង1ស្មើនឹងនឹង2បាទតោះឥឡូវយើងមើលលេខ1វិញម្ដងលេខ1នៅក្នុងអីគេកូនបាទលេខ1គឺនៅក្នុងភាគភាគ10អញ្ចឹងលេខ1នៅក្នុងភាគ10មានន័យថាយើងយក1គុណនឹង1នៅលើនៅលើ10អញ្ចឹង1គុណនឹង1នៅលើ10កូនគាត់មើលស្មើមិនបាទគឺស្មើនឹង 0. 0.1បាទណាស្មើនឹង0.1 តោះឥឡូវមើលលេខបំតបលេខបំតបរបស់យើងជាលេខជាលេខ3អញ្ចឹងលេខ3នៅក្នុងភីអីកូនបាទគឺនៅក្នុងភីភីរយអញ្ចឹងនៅក្នុងភីរយអញ្ចឹង3កូននឹង1នៅលើ1 100ណាអញ្ចឹង3កូននឹង1នៅលើ100គឺស្មើនឹង0.003ណា0.03តោះមើលលេខបំតបជាលេខចុងក្រោយគឺលេខលេខ5អញ្ចឹងលេខ5នៅក្នុងភីអីកូនមើលមើលបាទគឺនៅក្នុងភីភីពាន់អញ្ចឹងលេខ5នៅក្នុងភីពាន់មានតម្លៃយ៉ាងម៉េច បាទអញ្ចឹងវាមានតម្លាយស្មើនឹង5គុណនឹង1នៅលើ1 1000អញ្ចឹង5គុណនឹង1នៅលើ1000កូនកត់មើលថាឃើញប៉ុន្មានបាទគឺឃើញ0.005បាទអញ្ចឹងនេះគឺជាចម្លើយរបស់យើងណាក្នុងការសរសេរចំនួន2.135ជាទម្រង់ពងពងរាយបាទអញ្ចឹងកូនមើលមើលតើកូនទាំងអស់គ្នាមានឆ្ងល់កន្លែងណាទេ បាទលោកគ្រូជាថាតូននរអស់គ្នាប្រកាសជាអត់ឆ្ងល់លើហើយប្រកាសជាយល់ជាយល់ច្បាស់អញ្ចឹងដំបីចង់ដឹងថាតូនយល់ច្បាស់ឬមិនតាន់យល់ច្បាស់លោកគ្រូបានពេញលំហាត់1សម្រាប់កូនកូននរអស់គ្នាធ្វើចង់ដឹងថាតាកូននរអស់គ្នាយល់មេរៀនបានបានកម្រិតណាតោះឥឡូវកូនកូននរអស់គ្នាមើលលំហាត់ជាមួយលោកគ្រូទាំងអស់គ្នាបាទបាទកូនមើលមើលបាននេះគឺជាលំហាត់របស់លោកគ្រូណាអញ្ចឹងកូនណាអាចអានចំនួននេះបានមើលកូនគិតមើលអានយ៉ាងម៉េចកូនចំនួនហ្នឹង បាទល្អណាស់គឺយើងអានថា35.12023បាទណាអញ្ចឹងចំនួន35.12023ឥឡូវលោកគ្រូចង់សួរមួយណាលោកគ្រូចង់សួរថាតើលេខ5នេះវាស្ថិតនៅក្នុងខ្ទង់អ្វីមានតម្លាយដូចដូចម្ដេចមើកូនណាអាចឆ្លើយបានមើលេខ5 លេខ5នេះខនឃើញហេស្ថិតនៅក្នុងខ្ទង់អវ័យមានតម្លាយដូចដូចមួយដាច់មើបាទល្អណាស់លេខ5គឺស្ថិតនៅក្នុងខ្ទង់ខ្ទង់រាយមានតម្លាយស្មើហ្នឹងកូនបាទគឺមានតម្លាយស្មើហ្នឹងស្មើនឹង5ល្អណាស់បាទឥឡូវយើងមើលលេខ2វិញកូនមើលមើលលោកគ្រូចង់សួរមួយទៀតតើតាំងលេខ2នេះលេខ2នេះ ស្ថិតនៅក្នុងខ្ទង់អវ័យមានតម្លាយដូចដោយម្ដេចនេះកូនមើលមើលមើលកូនអាចឆ្លើយបានលេខ2ស្ថិតនៅក្នុងខ្ទង់អវ័យមានតម្លាយដូចដោយម្ដេចមើលកូនសាកគិតតិចមើលបាទល្អណាស់លេខ2គឺស្ថិតនៅខ្ទង់ភិកភិករយមានតម្លាយស្មើមាណកូនបាទគឺមានតម្លាយស្មើ0.002ណាអូខេល្អមែនតើចោះលេខ3 មើលកូនមើលលេខបៃខ្ទង់ចំក្រោយនេះកូនឃើញទេបាទលេខ3នេះលោកគ្រូចង់សួរដូចគ្នាថាវាស្ថិតនៅក្នុងខ្ទង់អ្វីហើយមានតម្លាយដូចដោយម្ដេចមើកូនសាក់ឆ្លងតិចមើមើសាក់ឆ្លងតិចមើបាទល្អមែនតើណាលេខ3គឺស្ថិតនៅខ្ទង់ភីកភីកប៉ុនមានតម្លាយស្មើប៉ុន្មានកូនមានតម្លាយស្មើ0.003បាទល្អណាស់ណា មានតម្លៃស្មើ0.003បាទឥឡូវបន្តពីយើងបានធ្វើលំហាត់រួចលោកគ្រូបានរៀបចំជាមួយនឹងកិច្ចការផ្ទះសម្រាប់ឲ្យកូនកូនទាំងអស់គ្នាធ្វើនៅឯឯកផ្ទះតោះឥឡូវកូនកូនទាំងអស់គ្នាចាំស្ដឹងអត់ឥឡូវទៅមើលកិច្ចការផ្ទះជាមួយលោកគ្រូ